ថ្ងៃនេះខ្ញុំមានការអឹកខ្សែមួយប្រភេទទៀតហើយមកបង្ហាញដល់អ្នកទាំងអស់គ្នាវាមានឈ្មោះថា Hakii Swift True Wireless Gaming Earbuds ហើយក៏ទើបតែមានវត្តមានចូលក្នុងទីផ្សារប្រទេសយើងបានមួយរយៈថ្មីដែរក្នុងតម្លៃប្រមាណ$45 ដូច្នេះបន្ទាប់ពីខ្ញុំបានតេស្តពេលនៅជាមួយគ្នាជាងមួយអាទិត្យមកទៅលើការស្ដាប់តន្ត្រីមើលវីដេអូនិងលេងហ្គេមខ្ញុំនឹងប្រាប់គ្នាយើងថាកាសនេះមានសមត្ថភាពធ្វើការដល់កម្រិតណាស័ក្តិសមឲ្យអ្នកពិចារណាទិញវាយកមកទុកជាកាសប្រចាំថ្ងៃឬទេសួស្តីទៅកាន់អ្នកទាំងអស់គ្នាខ្ញុំសានីស្វាគមន៍មកកាន់ Cambo Report អញ្ចឹងនៅក្នុងប្រអប់ពេលបើកចេញមកយើងទទួលបានកាស Hakii Swift ខ្សែសាកពងទុនទុកសម្រាប់ផ្លាស់ប្ដូរថង់ច្រកកាសនិងសៀវភៅណែនាំសម្រាប់ប្រអប់កាសវារចនាចេញមកស្អាតក្រាលសាច់រលោងមានរំលេចផ្លេកពីខាងក្នុងនិងប្រើប្រាស់រុនសាកជាប្រភេទ USB-C ចំណែកខាងមុខមាន LED តូច4គ្រាប់បង្ហាញពីភាគរយថ្មហើយក៏មានដាំ logo Hakii ពណ៌ទឹកក្រូចផងដែរអូខេបើនិយាយពីទឹកក្រូចផ្នែកខាងក្នុងប្រអប់កាសរួមទាំងប៉ុងកាសក៏ពណ៌នឹងដូចគ្នាមើលទៅវាឆ្លុះស៊ីជាមួយពណ៌ខ្មៅគួរឲ្យចាប់អារម្មណ៍សូម្បីតែ logo Hakii ក៏មានដាំលើកាសទាំងសងខាងដែរហើយត្រង់ហ្នឹងវាជាកន្លែងប៉ះបញ្ជាលើកាសប៉ះម្ដងដើម្បី play ឬ stop បទចម្រៀងក៏ដូចជាលើកទូរស័ព្ទក្នុង YouTube ក៏អាចបញ្ជាបានដែរហើយបើប៉ះឲ្យជាប់ប្រហែល2វិនាទីលើកាសខាងស្ដាំដើម្បីចាក់រំលងចម្រៀងទៅមុខនិងប៉ះខាងឆ្វេងឲ្យជាប់2វិនាទីវិញដូចគ្នាដើម្បីចាក់ត្រឡប់ថយក្រោយហើយបើសិនជាត្រូវការចង់ហៅ Siri ឬ Google Assistant យើងគ្រាន់តែប៉ះវា2ដងទៅឬក៏ប៉ះ3ដងដើម្បីបើកដំណើរការ Gaming Mode យ៉ាងណាយើងមិនអាចដំឡើងឬបន្ថយសំឡេងតាមកាសនេះបានទេអញ្ចឹងយើងអាចប្រើ Voice Assistant ឬចុចគ្រប់គ្រងដោយផ្ទាល់តាមទូរស័ព្ទវិញចំពោះការពាក់ប្រើរបស់ខ្ញុំវាមិនពិបាកសកចូលត្រចៀកទេចំណែកប៉ុងតុននឹងយើងក៏អាចផ្លាស់ប្ដូរឲ្យ fit ទៅតាមទំហំត្រចៀកបានហើយវាក៏ជួយទប់សំឡេងខាងក្រៅបានខ្លះដែរតែមិនច្រើនឡើយមានចំណុចមួយបន្ថែមដែលខ្ញុំពេញចិត្តពីការនេះគឺទៅលើរលកសញ្ញាផ្ដល់មកពេលលេងហ្គេមពិសេសហ្គេមបាញ់ឬហ្គេមមានចលនាច្រើនសំឡេងរបស់វាផ្ទេរឡងតបទៅបានទាន់ល្អពេលបើក Gaming Mode បើកាត់ឲ្យខ្លីទៅ Hakii Swift អាចនឹងត្រូវចិត្តសម្រាប់អ្នកចូលចិត្តពាក់កាស Bluetooth ពេលលេងហ្គេមនឹងតែម្ដងចំណែកគុណភាពសំឡេងលើការស្ដាប់តន្ត្រីវាស្ថិតនៅក្នុងកម្រិតមួយល្អគ្រាន់បើសូម្បីតែសាច់បាសនិងសំឡេងឆឹកក៏ធ្វើការចែកបានស្រឡះល្អដែរល្មមអាចមកស្ដាប់កំដរអារម្មណ៍បានចំណែកការនិយាយទូរស័ព្ទតាមកាសនេះក៏ស្រូបសំឡេងបានល្អគួរសមដូចគ្នាហើយជាមួយ Bluetooth 5.0 យើងអាចនិយាយឆ្ងាយពីកាសបានប្រហែល10ម៉ែត្រនិងងាយស្រួលភ្ជាប់បានរហ័សទាំងទូរស័ព្ទ Android និង iOS មកកម្លាំងថ្មកាសមួយចំហៀងផ្ទុកថាមពល40មីលីអាំពែម៉ោងដែលវាអាចស៊ូជាប់បានជាង4ម៉ោងលើសំឡេង 70% ពេលខ្ញុំចាក់ស្ដាប់តន្ត្រីនិងលេងហ្គេមហើយបើបូកជាមួយប្រអប់ផ្ទុកថ្ម420មីលីអាំពែម៉ោងបន្ថែមលើការប្រើប្រចាំថ្ងៃក្នុងកម្រិតមធ្យមវាអាចមានជីវិតរស់ចិត្ត2ថ្ងៃតែគ្រប់យ៉ាងវាក៏អាស្រ័យលើទំហំប្រើប្រាស់ជាក់ស្ដែងដែរចំណែកការសាកថ្មវាចាយពេលដល់ខ្ទង់2ម៉ោងដើម្បីបញ្ចូលថាមពលមួយពេញបន្ថែម Hakii Swift ក៏មានបំពាក់អាវក្រោះកម្រិត IPX5 ដែរវាល្មមអាចទប់ជាមួយញើសឬក៏ទឹកសាច់ក្នុងកម្រិតស្រាលបានដូច្នេះបើនិយាយជារួមមកវិញតាមបទពិសោធន៍ប្រើរបស់ខ្ញុំមួយរយៈហ្នឹងខ្ញុំអាចប្រាប់បានថាកាសនេះកំពុងស្ថិតក្នុងចំណុចល្អមួយទាំងទៅលើការ call ស្ដាប់តន្ត្រីនិងមានថ្មកាន់បានយូរដែលអ្នកអាចគិតពិចារណាបានព្រោះតម្លៃវាក៏សមរម្យដែរជាពិសេសវាថែមទាំងផ្ដល់ល្បឿនឡងតបបានទាន់ល្អនៅពេលពាក់លេងហ្គេមទៀតផងហើយបើចាប់អារម្មណ៍អ្នកទាំងអស់គ្នាអាចរកទិញកាស Hakii Swift នេះនៅតាម mall ឬនៅហាងសូលីក៏បានអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេគិតយ៉ាងណាដែរកុំភ្លេចសរសេរជាមតិយោបល់ដាក់នៅខាងក្រោមផងហើយខ្ញុំនឹងវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីនៅក្នុងវីដេអូក្រោយ